everybody. Welcome back to my English lesson for grade 10. So, my name is Guy Samnan, a teacher of English at Kampong Thom High School. The unit you are going to study today is Unit 2 from Chapter 8, Who Stole the Baby? Okay. ចឹងសួស្តីទាំងអស់គ្នាថ្ងៃហ្នឹងគឺយើងនឹងបន្តទៅ Unit 2 នៅក្នុង Chapter 8 គឺ Who Stole the Baby មានន័យថាតើនរណាដែលបានលួចកូន So អ្វីដែលយើងនឹងរៀនដំបូងនៅក្នុង Unit 2 ហ្នឹងគឺ vocabulary ជាពាក្យសំខាន់ដែលយើងនឹងជួបនៅក្នុងមេរៀនហ្នឹងពាក្យដំបូងគឺពាក្យ clear clear ហ្នឹងគឺជា adjective ដែលយើងបកថាថ្លាគឺយើងប្រើប្រាស់សម្រាប់និយាយអំពី water ទឹកឬក៏ glass ឬក៏កញ្ចក់អីជាដើមយើងដឹងថាពាក្យហ្នឹងអត្ថន័យរបស់ពាក្យមួយទៀតគឺពាក្យហ្នឹងមួយទៀតគឺយើងបកថាច្បាស់ហើយពាក្យ clear ហ្នឹងដែរគឺស្មើនឹងពាក្យ transparent នៅពេលដែលវាបកថាថ្លា transparent so for example the water was so clear that we could see the bottom of the lake មានន័យថាទឹកហ្នឹងវាថ្លាមែនតើដែលធ្វើឲ្យយើងអាចឃើញបាតបឹង Okay, so clear. The bottom of the lake មានន័យថាបាតបឹងណា lake បកថាបឹងពាក្យមួយទៀតគឺពាក្យ occur អញ្ចឹងយើងសង្កត់លើព្យាង្គទី2 so we pronounce occur ជា verb វាបកថាកើតឡើងដែលមានន័យដូចគ្នាជាមួយនឹងពាក្យ happen ហើយពាក្យ happen គឺយើងសង្កត់លើព្យាង្គទី1 so we say happen occur happen ឧទាហរណ៍ when exactly did the incident occur មានន័យថាតើឧបតិហេតុហ្នឹងកើតឡើងនៅពេលណាឲ្យច្បាស់ Okay the incident ហ្នឹងយើងបកថាឧបតិហេតុអ្វីដែលកើតឡើងហ្នឹងគេហៅថាឧបតិហេតុ we pronounce incident Okay មួយទៀត hall ជា noun ដែលយើងបកថាសាលជាបន្ទប់ធំមួយគឺសម្រាប់ធ្វើការប្រជុំធ្វើអីហ្នឹងគឺ hall it is a big room Okay for example, the meeting hall is big enough for 100 people. មានន័យថាសាលប្រជុំ so we say the meeting hall គឺធំគ្រប់គ្រាន់សម្រាប់មនុស្ស100នាក់ so again the meeting hall is big enough for 100 people. The next word is predict so the stress is on the second syllable ចឹងពាក្យ predict ហ្នឹងគឺយើងសង្កត់លើព្យាង្គទី2ជា verb មានន័យថាទាយមានន័យថា to say that something will happen in the futureគឺនិយាយថាអ្វីដែលអាចកើតឡើងនៅថ្ងៃអនាគតណាតែណាអានឹង predict Okay she predicted that he would lose the election មានន័យថានាងបានទស្សន៍ទាយថាគាត់នឹងចាញ់ការបោះឆ្នោត lose the election បកថាការបោះឆ្នោតយើងនឹងរៀនវានៅពេលនៅ chapter បន្តទៀតដែលនិយាយអំពី election so lose the election បកថាចាញ់ឆ្នោត Okay and steal ដែលនៅក្នុងចំណងជើងយើងឃើញពាក្យ stole ហ្នឹង stole គឺជា past របស់ពាក្យ steal គឺជា verb ដែលបកថាលួច steal Okay I don't know who stole my bag Okay I don't know who stole my bag មានន័យថាខ្ញុំអត់ដឹងថានរណាបានលួចកាតាបរបស់ខ្ញុំទេអញ្ចឹងពាក្យ stole ដែលយើងឃើញនៅក្នុងហ្នឹងគឺជា past form របស់ពាក្យ steal Okay and the next word is terrible ជា adjective មានន័យថា very bad មានន័យថាអាក្រក់ខ្លាំងនៅពេលដែលយើងចង់និយាយថា very bad ទាំងអស់គ្នាអាចប្រើប្រាស់ពាក្យ terrible នឹងជំនួសឲ្យពាក្យ very bad បាទ For example it smells terrible here មានន័យថាវាធុំក្លិនអាក្រក់មែនទែននៅទីនេះ it smells terrible in here Okay so that's all for vocabulary របស់យើងមានប៉ុណ្ណឹង so now I'm going to read all the words again teacher and vocabulary all language so clear transparent occur happen whole predict steal terrible Okay so then the next part Okay អ្វីដែលយើងចាប់ផ្ដើមមើលដំបូងគឺយើងមើលនៅក្នុងរូបភាពនៅក្នុងហ្នឹង so there are two pictures because the picture can help you understand something about the story Okay យើងមើលដំបូងគឺយើងមើលទៅលើរូបភាពដោយសារតែរូបភាពអាចជួយឲ្យទាំងអស់គ្នាយល់បានខ្លះដែរអំពីសាច់រឿងនៅក្នុងហ្នឹងព្រោះថាកន្លែងហ្នឹងគឺ
what you can see is, in the first picture, you can see a woman in the river. She's having a bath, or sorry, she's having a wash, and another woman is holding the baby. So the story is about who stole the baby. So one of them may be a thief. Okay. ចឹងនៅក្នុងរូបភាពទី1ហ្នឹងគឺយើងឃើញស្ត្រីម្នាក់កំពុងងូតទឹកនៅក្នុងស្ទឹង ហើយម្នាក់ទៀតកំពុងតែកាន់ទារក ហើយដោយសារសាច់រឿងហ្នឹងនិយាយអំពីថាតើនរណាគេជាអ្នកលួចក្មេងហ្នឹងលួចទារកហ្នឹងអញ្ចឹងមួយក្នុងចំណោមពួកគេហ្នឹងគឺជា thief គឺជាចោរ and in the second picture you can see the two women and the king sorry ចឹងនៅក្នុងហ្នឹងគឺយើងឃើញស្ត្រីពីរនាក់ហ្នឹងហើយជាមួយនឹងស្ដេចនៅក្នុងហ្នឹងយើងដឹងហើយថា maybe the king is solving the problem, okay, or he's trying to find out who stole the baby. ចឹងនៅក្នុងហ្នឹងគឺយើងដឹងហើយថាប្រហែលជាស្ដេចហ្នឹងកំពុងតែស្វែងរកថាតើនរណាគេដែរដែលលួចក្មេងឬក៏ទារកហ្នឹង okay. So now we are going to read and listen to the story, then choose the correct answer. So below you can see the multi-choice question. ខាងក្រោមហ្នឹងគឺជាសំណួរបែបពហុជ្រើសដែលទាំងអស់គ្នាត្រូវអានហើយស្ដាប់រឿងសិនបន្តមកទៀតយើងត្រូវត្រឡប់មកឆ្លើយនឹងសំណួរនៅខាងក្រោមវិញចំណុចទី1ហ្នឹងគេនិយាយថា the baby's mother lived ចឹងយើងមានចម្លើយ3នៅក្នុងចម្លើយ4សុំទោសនិយាយពីម្ដាយរបស់ទារកហ្នឹងរស់នៅណា so A is near a river, B is near a village, C in the palace, D in a city. And the second one, a woman stole the baby when her mother was. Okay. ស្ត្រីម្នាក់បានលួចទារកនៅពេលដែលម្ដាយរបស់ទារកហ្នឹង her baby ហ្នឹង sorry her mother ហ្នឹង her កន្លែងហ្នឹងគឺសំដៅទៅលើ baby. So the baby is a female baby or a baby girl. គឺជាក្មេងស្រី okay ចឹងគេប្រាប់ជាមួយនឹង her ចម្លើយរបស់យើងគឺពេលដែលម្ដាយរបស់ក្មេងស្រីនឹងនៅណា in her village, on the ground ពី on the ground ហ្នឹងគឺនៅលើគោកព្រោះយើងបកដីណាប៉ុន្តែកន្លែងហ្នឹងគឺនៅលើគោកមួយគឺ in the river and the in the king's hall. in the king's hall មានន័យថានៅក្នុងសាលរបស់ស្ដេចកន្លែងដែលស្ដេចជួបជុំគ្នាប្រជុំហ្នឹងគឺ in the king's hall. And number 3, the people predicted that only the could know who was the baby's mother. អញ្ចឹងប្រជាជននៅក្នុងភូមិហ្នឹងគាត់ទស្សន៍ទាយថាមានតែអីដែលអាចដឹងថាតើម្ដាយរបស់ទារកហ្នឹងគឺជានរណាអូខេអញ្ចឹងចម្លើយរបស់យើង A baby, B king, C baby's mother, and D thief. thief ហ្នឹងគឺយើងបកថាចោរអូខេ and number 4, the mother wasn't happy too. គឺម្ដាយហ្នឹងគឺសំដៅទៅលើម្ដាយទារកហ្នឹងគឺអត់សប្បាយចិត្តនៅក្នុងការធ្វើអី A wash her baby ហ្នឹងបកថាងូតទឹកឲ្យទារកហ្នឹងមិនបកថាលាងទារកទេ and B lay her baby on the ground គឺដាក់ទារកហ្នឹងលើសំដៅកូនរបស់គាត់ហ្នឹងនៅលើគោក on the ground ឬក៏យើងបកថានៅលើដីប៉ុន្តែនៅក្នុងបរិបទកន្លែងហ្នឹងគឺបកថានៅលើគោក and C put the baby on the table and D pull the baby ពី pull ហ្នឹងយើងបកថាទាញទារកឆក់ទាញទារកនៅក្នុងសាច់រឿងនេះ Number 5, the king knew who was the mother because ស្ដេចបានដឹងថាតើនរណាដែលជាម្ដាយដោយសារតែអីចម្លើយរបស់យើងមាន4 A B C ហើយនិង D. Okay, so now we continue to the text. It is about the story, and the title of the story is The Tiger and the Monk. And I'm sure that all of you have read similar story in Khmer, so maybe you have some idea about the story. So I'm going to read it for you, and then you just listen. Okay. Last year, a terrible event occurred which I can never forget. Near my village, there is a river which has particularly clear water. One morning, I went there as usual and washed my baby. Then I put her on the ground and started to wash myself. When I was in the river, another woman walked past and took my baby. I could see what was happening and shouted, "Why are you stealing my baby? Give her back to me." But the thief answered, "What are you talking about? She is not yours, she is mine."
and so our quarrel started. The people in the village predicted that only the king could end our quarrel, so they took us to the king's palace, which is in the city. The king invited us in and listened to us. Then the king took my baby, put her on a table in the hall, and said, "Now try to get her. Let's see who will be the first." The thief was happy to pull the baby, but I couldn't hurt her. So the thief pulled and got the baby. Then the king said, "It is clear who is the mother." Then he gave the baby to me and asked the thief, "Why did you steal the baby?" "I am poor and wanted to sell her," she replied. Then the king told the thief to stay in the palace and work. "We will watch you so that you can't do anything harmful to anyone again," he said. So that's all for the story. So now we continue. So we are going to choose the answers, the correct answers to the questions. Okay. So number 1, the baby's mother lived. So which is the correct answer? Can you guess? Because according to the story, I've read it to you. Maybe you have some clear idea what is the exact answer of the question or for each gap. Okay. So number 1, the answer is the baby's mother lived near a river. So the answer is A. And number 2, a woman stole the baby when her mother was. So what is the correct answer for the second gap? Was in the river. Okay. And number 3, the people predicted that only that could know who was the baby's mother. So the answer is only the king. Okay. And number 4, the mother wasn't happy to pull the baby. Okay. And the last one, number 5, the king knew who was the mother because the thief could hurt the baby. Okay, so that's all for questions and answers. Now the last section of this lesson is grammar. Okay, so in this grammar, I'm going to speak mostly Khmer to make you easily understand the lesson. គេចឹង grammar របស់យើងថ្ងៃហ្នឹងគឺនិយាយអំពី can and could for ability អញ្ចឹងយើងដឹងហើយថាពាក្យ can and could ហ្នឹងវាមានអត្ថន័យស្តីងគ្នាហើយសម្រាប់គ្នាយើងខ្លះក៏អត់ទាន់ដឹងថាតើពាក្យហ្នឹងខុសគ្នាយ៉ាងម៉េចដែរពាក្យ can and could យើងប្រើប្រាស់បានច្រើនប៉ុន្តែថ្ងៃហ្នឹងយើងលើកពីចំណុចខុសគ្នារវាងពាក្យ can and could ដែលយើងប្រើប្រាស់វាសម្រាប់បញ្ជាក់អំពី ability យើងបកថាសមត្ថភាពអ្វីដែលយើងអាចធ្វើបានអូខេ ability អញ្ចឹងនៅពេលដែលយើងចប់មេរៀនហ្នឹងហើយទាំងអស់គ្នានឹងអាចដឹងពីចំណុចខុសគ្នារវាងពាក្យ can ហើយនិងពាក្យ could តែតាមវាខុសគ្នាយ៉ាងម៉េចហើយយើងដឹងពីទម្រង់របស់វាថាវាមានទម្រង់ម៉េចនៅក្នុងប្រយោគស្រប្រយោគបដិសេធនិងសំណួរអូខេឥឡូវយើងចាប់ផ្ដើមមើលទៅលើទម្រង់របស់វាជាមុនសិនអូខេហើយខ្ញុំបែងចែកវាជាពីរកន្លោននៅក្នុងហ្នឹងគឺខាងស្ដាំខាងឆ្វេងគឺនិយាយអំពី can ហើយខាងស្ដាំគឺនិយាយអំពី could អូខេឧទាហរណ៍ទី1 I can swim ដែលយើងប្រយោគនៅក្នុងហ្នឹងគឺយើងឃើញជាមួយនឹងពាក្យ swim ពាក្យ can I can swim sorry ដល់ពេលតម្លៃពាក្យ could វិញគឺមានន័យដូចគ្នាដែរគឺស្តីងគ្នាដែរគឺនិយាយថា I could swim when I was 5 years old អូខេនៅក្នុងហ្នឹងដោយសារតែយើងនិយាយតាក់ទងនឹងទម្រង់របស់វាប៉ុន្តែអ្វីដែលយើងឃើញនៅក្នុងហ្នឹងគឺនៅក្នុងប្រយោគខាងឆ្វេងដែលប្រើប្រាស់មួយពាក្យ can ហ្នឹងគឺយើងនិយាយថាខ្ញុំអាចឬក៏ខ្ញុំចេះព្រោះកាលណាយើងនិយាយអំពីសមត្ថភាពគឺពាក្យ can ឬក៏ពាក្យ could ហ្នឹងយើងបកថាអាចឬក៏ចេះន័យថាខ្ញុំចេះហែលទឹកឬក៏ខ្ញុំអាចហែលទឹកបានដល់ពេលជាមួយនឹងពាក្យ could I could swim when I was 5 years old មានន័យថាខ្ញុំអាចឬក៏ខ្ញុំចេះហែលទឹកនៅពេលដែលខ្ញុំមានអាយុ5ឆ្នាំអូខេតាមរយៈចំណុចហ្នឹងទាំងអស់គ្នាប្រហែលជាអាចដឹងខ្លះៗហើយថានៅពេលដែលយើងប្រើប្រាស់ can គឺយើងប្រើប្រាស់សម្រាប់និយាយអំពី your ability now គឺនិយាយពីសមត្ថភាពនៅពេលបច្ចុប្បន្នហ្នឹងប៉ុន្តែសម្រាប់ពាក្យ could គឺនិយាយអំពី ability in the past គឺនៅអតីតកាលអូខេដោយសារតែយើងបានឃើញថា
នៅពេលដែលយើងប្រើ could គឺយើងប្រើប្រាស់ជាមួយនឹង time expression ជាមួយនឹង when I was 5 years old okay ឧទាហរណ៍ទី2គឺ he can speak 3 languages មានន័យថាគាត់អាចឬក៏គាត់ចេះនិយាយ3ភាសា and he could speak 3 languages when he was 10 years old ន័យថាជាមួយពាក្យ could វិញមានន័យថាគាត់អាចនិយាយបាន3ភាសានៅពេលដែលគាត់មានអាយុ10ឆ្នាំអូខេអញ្ចឹងជាធម្មតានៅពេលដែលយើងប្រើប្រាស់មួយ can គឺយើងអត់មានពាក្យបញ្ជាក់ការទេដោយសារយើងដឹងថាពាក្យ can ហ្នឹងគឺប្រើប្រាស់សម្រាប់និយាយអំពី ability now ប៉ុន្តែសម្រាប់ពាក្យ could គឺនិយាយអំពី past អូខេឥឡូវយើងចាប់ផ្ដើមមើលទៅលើទម្រង់សិនដោយសារតែចំណុចហ្នឹងគឺផ្ដោតសំខាន់ទៅនឹងទម្រង់របស់វាអូខេប៉ុន្តែក៏យើងបានយល់ពីការប្រើប្រាស់របស់វាខ្លះៗដែរតែតោះនឹងទម្រង់របស់វា positive ដំបូងគឺមាន subject មានន័យថាមានប្រធានអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំដាក់ទម្រង់រួមតែម្ដងជាមួយនឹងពាក្យ can និងពាក្យ could ដោយសារ can និង could យើងត្រូវស្គាល់វាថា can និង could គឺជា model auxiliary verb គេហៅវាថាជាជំនួយគេហសព្ទពិសេសអញ្ចឹងវាអត់ខុសពីជំនួយគេហសព្ទ10ផ្សេងទៀតទេយើងមានប្រហែលជា12ដែលជា model verb នៅក្នុងភាសាអង់គ្លេសអញ្ចឹង model verb ទាំងអស់គឺមានទម្រង់ស្តៀងគ្នាមានន័យថាវាមានលក្ខខណ្ឌដូចគ្នាស្ទើរតែដូចគ្នាតែម្ដងនៅក្នុងការប្រើអញ្ចឹងនៅក្នុង positive បន្ទាប់ពីយើងឃើញហើយដូចជាពាក្យ I ពាក្យ he ហ្នឹងនៅខាងឆ្វេងដៃអាហ្នឹងគឺជា subject ហើយខាងស្ដាំដៃគឺខ្ញុំប្រើប្រាស់ជាមួយនឹង subject ដូចគ្នាដែរអញ្ចឹងបន្ទាប់ពី subject ហ្នឹងគឺយើងមានពាក្យ can ឬក៏ពាក្យ could អញ្ចឹងបើយើងនិយាយអំពីទម្រង់ស្របរបស់វាគឺវាដូចគ្នាតែម្ដង can និង could ហ្នឹងគឺមានអីខាងមុខវាមានអីនៅខាងក្រោយវាគឺដូចគ្នាវាខុសតែការប្រើប្រាស់ហេតុអញ្ចឹងបន្ទាប់ពី can និង could យើងឃើញគេយក subscript ហើយនឹងពាក្យ speak ដូចគ្នាដែរខាងក្រោយវាគឺយើងប្រើប្រាស់ជាមួយនឹង base form verb ដែលខ្ញុំតាំងវាដោយ verb 1អញ្ចឹងខ្ញុំដល់ពេលដែលខ្ញុំប្រើប្រាស់ verb 1គឺសំដៅទៅលើគេហសព្ទដើមមានន័យថាបន្ទាប់ពី can និង could គឺយើងប្រើប្រាស់គេហសព្ទដើមដ៏អត់មានបំបែកអីទាំងអស់ឬក៏យើងអាចហៅវាថាជា infinitive without to មានន័យថាយើងអត់ប្រើប្រាស់ to ទេនៅពីមុខវាមានន័យថាជាគេហសព្ទដើមដ៏អត់មាន to អត់មានការបន្ថែមអីទាំងអស់អត់មានបន្ថែម I ឬក៏ ing ទេអូខេបន្ទាប់ពីហ្នឹងគឺយើងអាចមាន object ខ្ញុំប្រើពាក្យអាចមាន object ហើយខ្ញុំដាក់វានៅក្នុងវងចោះយើងឃើញដូចជាក្នុងឧទាហរណ៍ទី1 I can swim គឺបន្ទាប់ពីគេហសព្ទ swim អត់មាន object ទេដល់ពេល he can speak 3 languages អញ្ចឹង3 languages ហ្នឹងគឺជា object របស់ពាក្យ speak ហើយអញ្ចឹងយើងដឹងថាគេហសព្ទខ្លះត្រូវការ object ហើយគេហសព្ទខ្លះអត់ត្រូវការ object ទេអូខេអញ្ចឹងបញ្ជាក់ម្ដងទៀតសម្រាប់ទម្រង់ positive របស់ can និង could គឺបន្ទាប់ពី can និង could គឺយើងប្រើប្រាស់ base form មានន័យថាជាគេហសព្ទដើមអត់បំបែកអីទាំងអស់អូខេហើយមួយទៀតគឺ can និង could ហ្នឹងគឺវាអត់ប្រែប្រួលតាមប្រធានទេដូចយើងឃើញថាពាក្យនៅពេលដែលយើងប្រើប្រាស់វានៅខាងក្រោយពាក្យ can ពាក្យ he sorry he ហ្នឹងគឺជា third person singular គឺ can ហ្នឹងអត់មានការបន្ថែម s ទេហើយគេហសព្ទដែលឈរខាងក្រោយវាក៏មានការបន្ថែម s ដែរអញ្ចឹងមានន័យថាសម្រាប់ពាក្យ can ហើយនឹងគេហសព្ទដែលឈរនៅខាងក្រោយវាហ្នឹងគឺមានទម្រង់ដូចគ្នាគ្រប់ប្រធានមិនថាប្រធានរបស់វាជាបរិបទទី3ឯកវចនៈឬក៏មិនមែនទេព្រោះជាធម្មតានៅក្នុងការ present simple ឬក៏នៅក្នុងការ present គេហសព្ទគឺតែងតែប្រែប្រួលតាមប្រធានប៉ុន្តែសម្រាប់ can និង could គឺវាអត់មានការប្រែប្រួលតាមប្រធានទេដោយសារវាគឺជា model auxiliary verb អូខេបន្តមកទៀតតកតងនឹងទម្រង់ផ្សេងទៀតគឺទម្រង់ negative ម្ដងអញ្ចឹងនៅពេលដែលយើងបង្កើតប្រយោគនឹងទៅជាប្រយោគ negative ប្រយោគស្រកគឺយើងប្រើពាក្យ I can swim ដល់ពេលប្រយោគបដិសេធគឺយើងប្រើជាមួយនឹងពាក្យ cannot អញ្ចឹងពាក្យ cannot I cannot swim កន្លែងហ្នឹងគឺយើងទៅសេជាប់គ្នាព្រោះយើងជាធម្មតាយើងឃើញពាក្យ not ត្រូវបានទៅសេដាច់ពីជំនួយគេហសព្ទប៉ុន្តែសម្រាប់ពាក្យ cannot គឺយើងទៅសេវាជាប់គ្នាតែម្ដង so they cannot play the piano មានន័យថាពួកគេអត់ចេះលេងឬក៏ពួកគេមិនអាចលេង piano បានទេហើយទម្រង់កាត់របស់វាយើងអាចនិយាយថា they can't play the piano អញ្ចឹងទម្រង់កាត់គឺយើងអាន can't ដល់ពេលទម្រង់ពេញរបស់វាគឺ cannot អូខេ cannot ដល់ពេលសម្រាប់ពាក្យ couldn't វិញ could នៅពេលដែលទៅជាទម្រង់បដិសេធគឺយើងប្រើប្រាស់ couldn't យើងឃើញនៅក្នុងហ្នឹងគឺយើងបន្ថែម n apostrophe t វាមកពីពាក្យ could not អូខេចឹងកន្លែងហ្នឹងគឺ she couldn't read when she was in grade 1មានន័យថានាងអត់ចេះឬក៏នាងមិនអាចអានបានទេនៅពេលដែលនាងនៅរៀនថ្នាក់ទី1អូខេអញ្ចឹងទម្រង់ negative របស់យើងគឺអត់ពិបាកទេយើងគ្រាន់តែបដូរពីពាក្យ can ទៅជា cannot ឬក៏ can't ហើយពាក្យ could ទៅជា couldn't អូខេអញ្ចឹងយើងមាន subject ដូចគ្នាបន្តមកទៀតយើងមានពាក្យ can't ឬក៏ពាក្យ couldn't ហើយយើងនៅខាងក្រោយវាគឺជា base form verb ឬក៏ verb 1ដូចគ្នាហើយមាន object ដូចគ្នាអូខេ
Okay បញ្ជាក់ម្ដងទៀតតកតងទៅនឹងទម្រង់បដិសេធរបស់ពាក្យ can គឺឬក៏ពាក្យ can ដោយសារវាមានសំឡេងពីរខ្ញុំនឹងបញ្ជាក់នៅពេលដែលយើងទៅដល់ទម្រង់សំណួរcan ឬក៏ can ហ្នឹងដល់ពេលទៅជាទម្រង់បដិសេធយើងអាចទៅសេជាទម្រង់ពេញទៅជា cannot អត់មានដក clear ទេហើយឬក៏ទម្រង់កាន់ទៅជា can't ហើយពាក្យ could ឬក៏ could ហ្នឹងទៅជា couldn't អូខេបាទយើងបន្តទៀតចូលដល់ទម្រង់សំណួរម្ដងដល់ពេលទម្រង់សំណួរយើងដឹងហើយថាដោយសារ can និង can ក៏ដូចជា could ដែរគឺវាជាជំនួយគេស័ព្ទជា model auxiliary verb ស្រាប់ហើយអញ្ចឹងនៅពេលដែលយើងបង្កើតបដិសេធគឺយើងអត់ត្រូវការជំនួយផ្សេងមកជួយទេគឺយើងគ្រាន់តែផ្លាស់ប្ដូរទីតាំងពាក្យ can និង can't ហ្នឹងយកវាទៅដាក់មុខប្រធានមកវាคล้ายទៅជាប្រយោគសំណួរអាហ្នឹងសម្រាប់សំណួរជាលក្ខណៈ yes no question ដូចជាឧទាហរណ៍របស់យើងគឺ can you speak Japanese មានន័យថាតើអ្នកចេះឬក៏អ្នកអាចនិយាយភាសាជប៉ុនបានអូខេអញ្ចឹងប្រយោគហ្នឹងទោះបីខ្ញុំដូរវា subject ទៅជា she ក៏គេអាស័ព្ទនៅក្នុងហ្នឹងអត់មានការប្រែប្រួលដែរដូចជា can she speak Japanese អូខេដល់ពេល could ដូចគ្នាយើងគ្រាន់តែត្រឡប់វាមកមុខប្រធានមកវាคล้ายទៅជាប្រយោគសំណួរដូចជា could you ride a bike when you were 6 years old មានន័យថាតើអ្នកចេះឬក៏អាចជិះកង់បាននៅពេលដែលអ្នកមានអាយុ6ឆ្នាំអូខេតោះយើងបន្តទៀតគឺយើងនិយាយតាក់ទងនឹងការឆ្លើយសំណួរបែបជាលក្ខណៈ yes no question វិញសំណួរយើងដដែលគឺ can you speak Japanese អូខេហើយ could you ride a bike when you were 6 years old អញ្ចឹងបញ្ជាក់តាក់ទងនឹងការអាននៅក្នុងសំណួរឬក៏នៅក្នុងប្រយោគស្របជាធម្មតាគឺយើងអាន can អញ្ចឹងនៅក្នុងសំណួររបស់យើងយើងអាន can you speak Japanese មានន័យថាយើងអត់សង្កត់សំឡេងលើពាក្យ can ឬក៏ can ហ្នឹងទេគឺយើងសង្កត់លើពាក្យ speak ហើយនឹង Japanese can you speak Japanese អញ្ចឹងវាមានសំឡេង sound នៅក្នុងហ្នឹងដល់ពេលនៅក្នុង short answer yes I can អញ្ចឹងជាធម្មតានៅក្នុង short answer គឺយើង stress ទៅលើ auxiliary verb can ឬក៏និយាយទៅគ្រប់សំណួរផ្សេងទៀតក៏យើង stress ដែរសម្រាប់ជំនួយគេស័ព្ទដែរនៅក្នុង short answer អញ្ចឹងយើងឆ្លើយ yes I can no I can't អូខេសម្រាប់ could វិញគឺលក្ខណៈស្តីងគ្នាដែរគឺយើងអាន could you ride a bike could you ride a bike when you were 6 years old ខ្ញុំជឿថាវារៀងស្ដាប់ទៅដោយសារយើងអត់សូវចាប់អារម្មណ៍គឺយើងអត់ដឹងទេព្រោះជាធម្មតាយើងអាន could មករហូតឬ can រហូតចឹងប៉ុន្តែជាធម្មតាពាក្យហ្នឹងមិនត្រូវបានគេសង្កត់ទេនៅក្នុងប្រយោគសំណួរអញ្ចឹងនៅក្នុងសំណួរសម្រាប់ពាក្យ could យើងអាន could you ride a bike when you were 6 years old ដល់ពេលនៅក្នុង short answer យើងឆ្លើយ yes I could no I couldn't អញ្ចឹងទម្រង់សំណួរគឺយើងមានពាក្យ can ឬក៏ could ឬក៏ can ឬក៏ could ហ្នឹងបូកជាមួយនឹង subject អីក៏បានដែរគឺវាមានការផ្លាស់ប្ដូរទេបន្តមកទៀតគឺមាន base form verb plus object and then question mark so this is the form for question and meaning សម្រាប់អត្ថន័យរបស់វាគឺយើងដូចគ្នាដែរគឺយើងបកថាអាចដូចគ្នាគ្រាន់តែមួយនៅក្នុងអតីតកាលហើយមួយនៅក្នុង past និយាយអំពីការប្រើប្រាស់ខ្ញុំបានទៅជែកច្រើនហើយតើតើនឹងការប្រើប្រាស់របស់ពាក្យ can និងពាក្យ could ហ្នឹងនៅក្នុងនេះគឺគេនិយាយថា we use can to talk about a thing or person's ability to do something in the present ន័យថាយើងប្រើប្រាស់សម្រាប់និយាយអំពីសមត្ថភាពអីមួយឬក៏សមត្ថភាពរបស់មនុស្សម្នាក់ក្នុងការធ្វើអ្វីមួយនៅក្នុងពេលបច្ចុប្បន្នចឹងពាក្យ can ហ្នឹងគឺយើងនិយាយអំពីសមត្ថភាពរបស់យើងនាពេលបច្ចុប្បន្ន and we use could to talk about a thing's or person's ability to do something in the past សម្រាប់ពាក្យ could គឺប្រើប្រាស់សម្រាប់និយាយអំពីសមត្ថភាពមនុស្សឬក៏អីមួយអាចជាសមត្ថភាពសត្វអីចឹងនៅក្នុងការធ្វើអីមួយនៅក្នុងអតីតកាលអញ្ចឹងសង្ខេបដោយខ្លី can និយាយអំពីសមត្ថភាពនៅក្នុងបច្ចុប្បន្នហើយ could និយាយអំពីសមត្ថភាពអ្វីដែលយើងអាចធ្វើបាននៅក្នុងអតីតកាលso that's all for the grammar and that's all for today's lesson so thank you so much for your attention អូខេយើងចប់ប៉ុណ្្នឹងសម្រាប់មេរៀនរបស់យើងហើយសម្រាប់បងប្អូនអ្នកទី10ខ្ញុំនឹងផ្ញើលំហាត់ជា Google Form នៅក្នុងក្រុមមួយអរគុណច្រើនបងប្អូន